រដ្ឋមន្ត្រីការបរទេសជប៉ុនដែលនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានេះពេលដ៏ខ្លីខាងមុខមានប្រវត្តិជោគជាប់លើឆាកនយោបាយស្រាស្រទុនជួបជុំបានយូរបាទតាមក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសដ៏លេចធ្លោរបស់ជប៉ុនលោកស្រីខាមីខាវ៉ាយូកូនឹងមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជារយៈពេល2ថ្ងៃពោលពីថ្ងៃទី5ដល់ថ្ងៃទី6ខែកក្កដាឆ្នាំ2024ខណៈក្នុងវ័យ71ឆ្នាំនេះលោកស្រីគឺជាអ្នកនយោបាយជើងចាស់ធ្លាប់កាន់តួនាទីកម្ពុជាកម្ពុជាក្នុងរដ្ឋបាលរបស់នាយករដ្ឋមន្ត្រីដល់ទៅ3នាក់ឯណោះកាលនៅថ្ងៃទី1ខែមីនាឆ្នាំ1953ក្នុងទីក្រុងស៊ីស៊ូអាកានៃប្រទេសជប៉ុនលោកស្រីខាមីខាវ៉ាយូកូបានរៀនចប់នៅសាកលវិទ្យាល័យនៅខែមីនាឆ្នាំ1977ក្រោយពីបញ្ចប់ការសិក្សានាខែមេសាលោកស្រីបានបម្រើការងារជាអ្នកស្រាវជ្រាវនៅវិទ្យាស្ថានស្រាវជ្រាវ Mitsubishi ហើយរហូតមកដល់ឆ្នាំ1988លោកស្រីបានទទួលសញ្ញាបត្រថ្នាក់អនុបណ្ឌិតផ្នែកគោលនយោបាយសាធារណៈពីសាលារដ្ឋាភិបាលជាន់ Kennedy នៃសាកលវិទ្យាល័យ Harvard University ហើយឡងពីនោះដែរលោកស្រីក៏បានធ្វើការជាសហការីនៃក្រុមសមាជិកប្រសិទ្ធិអាមេរិកមកបុគ្គលទីផងគូអដងដែលថាអ្នកនយោបាយសិទ្ធិរៃដលិតខ្លួនរបស់គណៈបកប្រជាធិបតេយ្យសេរីអឺរ៉ុបនេះបច្ចុប្បន្នកំពុងកាន់តួនាទីជារដ្ឋមន្ត្រីក្រសួងការបរទេសចាប់តាំងពីខែកញ្ញាឆ្នាំ2023មកមួយវិញទៀតលោកស្រីក៏ធ្លាប់បានបម្រើការជារដ្ឋមន្ត្រីក្រសួងយុតិធម៌ពីខែកញ្ញាឆ្នាំ2020រហូតដល់ខែតុលាឆ្នាំ2021និងក៏ធ្លាប់បានបម្រើការជារដ្ឋមន្ត្រីក្រសួងសមភាព Gender និងសង្គមកិច្ចក្នុងខត្តកាល័យរបស់អតីតនាយករដ្ឋមន្ត្រីស៊ីនជូនិងយ៉ាស៊ូហ្វូគូដាហើយចាប់តាំងពីខែធ្នូឆ្នាំ2012មកលោកស្រីក៏ជាសមាជិកមួយរូបនៃសភាតំណាងរាស្ត្រផងដែរសូមជម្រាបថានៅអំឡុងដំណើរទស្សនកិច្ចនេះលោកស្រីរដ្ឋមន្ត្រីការបរទេសជប៉ុនខាមីខាវ៉ាយូកូនឹងចូលជួបសម្ដែងការគូសបដិដាលៃជាមួយសម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែនប្រធានប្រតិភិនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាព្រមទាំងមានជំនួយទ្វេភាគីជាមួយឧបនាយករដ្ឋមន្ត្រីសុកចិនដាសាភីទីផងស្រាស្រទុនជួបជុំបានយូរ